បរិមាណសំណល់វិជ្ជសាស្ត្រនេះផងដែរបាទគឺបង្កើតឡើងចេញពីមូលដ្ឋានថែទាំសុខភាពសាធារណៈនិងឯកជននៅទូទាំងប្រទេសមានចំនួនសរុបប្រមាណជា 7,000 តោនឯណោះនៅក្នុងមួយឆ្នាំបាទបរិមាណសំណល់វិជ្ជសាស្ត្រដែលបង្កើតឡើងចេញពីមូលដ្ឋានថែទាំសុខភាពសាធារណៈនៅក្នុងមួយឆ្នាំបាទគឺអាចមានប្រមាណជា 2,000 តោនដោយឡែកបរិមាណសំណល់បង្កើតពីមូលដ្ឋានថែទាំសុខភាពឯកជនបាទនៅទូទាំងប្រទេសមានប្រមាណជា 5,676 តោននៅក្នុងមួយឆ្នាំនេះបើតាមការឲ្យដឹងពីឯកឧត្តមសាបូបាទហ្សូសាណូរដ្ឋលេខាធិការក្រសួងបរិស្ថាននៅក្នុងសិក្ខាសាលាផ្សព្វផ្សាយស្ដីពីការគ្រប់គ្រងសំណល់វិជ្ជសាស្ត្រនៅកម្ពុជានៅសាលាខេត្តសៀមរាបនៅថ្ងៃទី3ខែកក្កដាឆ្នាំ2បានថ្ងៃទី3ខែសីហាឆ្នាំ2022ដោយមានការចូលរួមពីឯកឧត្តមសុខសុគន្ធអនុរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងលោកប្រាក់សុភ័ណ្ឌអភិបាលរងខេត្តសៀមរាបរួមនឹងស្ថាប័នមន្ទីរអង្គភាពពាក់ព័ន្ធនិងវិស័យឯកជនមួយចំនួនទៀតនៅក្នុងខេត្តសៀមរាបផងដែរឯកឧត្តមសាបូអូសាណូលើកឡើងថាការគ្រប់គ្រងសំណល់វិជ្ជសាស្ត្រនៅកម្ពុជាស្ថិតនៅក្នុងស្ថានភាពមិនទាន់ល្អប្រសើរនៅឡើយទេបើប្រៀបធៀបទៅនឹងស្តង់ដារនៃការគ្រប់គ្រងសំណល់វិជ្ជសាស្ត្ររបស់អង្គការសុខភាពពិភពលោកសំណល់វិជ្ជសាស្ត្រមួយចំនួនបាទត្រូវបានប្រមូលដាក់លាយឡំគ្នានឹងសំណល់តាមលំនៅឋាននិងទីប្រជុំជនឯឧត្តមបន្ថែមថាការរៀបចំសិក្ខាសាលានេះគឺដើម្បីជំរុញឲ្យមានការកាត់បន្ថយទង្វើនៃការបោះចោលសំណល់វិជ្ជសាស្ត្រដែលអាចបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរដល់សុខភាពសាធារណៈជាពិសេសបុគ្គលិកនិងប្រជាពលរដ្ឋដែលបាននឹងកំពុងតែប្រកបរបរឬសំរាមនៅទីតាមទីលានចាក់សំរាមតាមរយៈការប៉ះពាល់ឬក៏មុតសំណល់មុតស្រួចដែលមានផ្ទុកមេរោគឯកឧត្តមបញ្ជាក់ថាដើម្បីឆ្លើយតបទៅនឹងបញ្ហាប្រឈមអស់ទាំងនេះរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងខិតខំយ៉ាងយកចិត្តទុកដាក់និងប្រឹងប្រែងយ៉ាងខ្លាំងនៅក្នុងការកាត់បន្ថយនៃការបំពុលបរិស្ថាននិងទប់ស្កាត់ផលប៉ះពាល់ពីសំណល់វិជ្ជសាស្ត្រឬសុខភាពសាធារណៈតាមរយៈយន្តការនៃការរៀបចំលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធជាច្រើននិងការពង្រឹងការអនុវត្តច្បាប់ព្រមទាំងការរៀបចំកម្មវិធីផ្សព្វផ្សាយអប់រំដល់សាធារណជនតាមប្រព័ន្ធសង្គមនានាបាទពាក់ព័ន្ធទៅនឹងទទួលបានជោគជ័យបាទបន្ទាប់ពីបានជោគជ័យគឺមានការអនុវត្តនៅសកម្មភាពគម្រោងក្នុងការដំណាក់កាលដំបូងនិងទទួលបាននៅផ្លែផ្កាល្អក្រុមហ៊ុនរួមនឹងក្រសួងស្ថាប័នពាក់ព័ន្ធបាននឹងកំពុងតែសហការពង្រីកវិសាលភាពព្រមទាំងរៀបចំកសាងបាទសាងសង់បន្ថែមនៅហេដ្ឋារចនាសម្ព័ន្ធទីតាំងឡដតដតសំណល់វិជ្ជសាស្ត្រនេះបន្ថែមទៀតឲ្យបានគ្រប់24ខេត្តក្រុងរាជធានីនៅក្នុងប្រទេសកម្ពុជាជើង